ឆ្នាំថ្មីឆ្នាំ2024ហើយមានអ្វីដែលថ្មីត្រូវការអាប់ដេតទេកុំភ្លេចណាអ្នកនរគ្នាត្រូវតែមានសកម្មភាពដែលថ្មីចង់ផ្លាស់ប្ដូរអ្វីដែលឲ្យជីវិតរបស់យើងកាន់តែរីកចម្រើនប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃគឺត្រូវតែចេះមានការអាប់ដេតខ្លួនឯងអភិវឌ្ឍខ្លួនឯងជាប្រចាំថ្ងៃនិយាយទៅទាំងការសិក្សាស្វែងយល់ទាំងក្នុងនិងក្រៅនិងផ្លាស់ប្ដូរគន្លឹះផ្លាស់ប្ដូរតិចនេះផ្លាស់ប្ដូរយុទ្ធសាស្ត្របើសិនបើជាអ្នកហូស៊ីត្រូវតែមានយុទ្ធសាស្ត្របែបថ្មីអូខេណាស្អាតណាស់បងចាឆ្នាំថ្មីហើយយើងត្រូវតែមានការអាប់ដេតអ្វីទៅថ្មីទាំងសម្រស់ត្រូវតែសម្រស់ឲ្យស្អាតជាងមុនឲ្យក្មេងជាងមុនតែអាយុទៅមុខហើយណាអាយុគឺដឹងទៅមុខហើយប៉ុន្តែគាត់ថាអ្វីដែលភាពនៅខាងក្រៅរបស់យើងអាចរក្សាបានគឺយើងត្រូវតែរក្សាថ្មីឲ្យសម្រស់ស្រស់ស្អាតក្មេងជាងវ័យសុខភាពល្អជាពិសេសគឺការថែទាំជាមួយនឹងសុខភាពរាងកាយតែម្ដងអត់ផ្លិចទេធ្វើអ្វីក៏ដោយជួបអ្វីក៏ដោយគឺមិនដែលផ្លិចជាមួយនឹងសុខភាពរាងកាយសម្រស់របស់យើងទេការឲ្យធម៌ពលការឲ្យ energy ចំពោះខ្លួនឯងស្រឡាញ់ខ្លួនឯងឲ្យច្រើនច្រើនអរគុណខ្លួនឯងឲ្យច្រើនច្រើនហើយនឹង set goal ដៅថ្មីសម្រាប់ឆ្នាំ2024នេះណាអញ្ចឹងសម្រាប់ឆ្នាំ2024តើបងអូនទាំងអស់គ្នាមានគោលដៅអ្វីខ្លះសម្រាប់គោលដៅឆ្នាំនេះដើម្បីឲ្យសម្រេច Welcome my Miracle Year 2024នេះគឺជា Miracle Year តែម្ដងអញ្ចឹងជួបគ្នាជាមួយនឹងការចែករំលែកអ្វីដែលកាន់តែប្លែកពិសេសហើយចំពោះឆ្នាំ2023គឺខ្ញុំធ្វើបានគោលដៅជាច្រើនខ្ញុំសម្រេចគោលដៅខ្ញុំជាច្រើនសម្រាប់ឆ្នាំ2024នេះគឺខ្ញុំមានគោលដៅថ្មីអញ្ចឹងនៅពេលដែលអ្នកនេះមានគោលដៅនោះហើយដែលមកសាងជាមួយនឹងអ្នកទាំងអស់គ្នាវិញអញ្ចឹង set គោលដៅខ្លួនឯងដាក់ឲ្យត្រូវផ្លូវដាក់ឲ្យត្រូវចំណុចរើសឲ្យត្រូវទីតាំងជាពិសេសគ្រប់គ្រងលុយឲ្យបានល្អណាអូខេសម្រាប់អ្នកដែលគាត់ចង់បានឬក៏មើលឃើញជាមួយនឹងវីដេអូនេះឃើញល្អហើយជួយខមមិនអ្នកមួយផងណាអរគុណតែងជួជាមួយនឹងម៉ាមីផងដើម្បីចេញនៅវីដេអូថ្មីបន្តទៀតអរគុណដែលឡាំញូស្អាតណាស់បងចាអរគុណច្រើនអូនសម្រាប់អរគុណមែនតែងហេងប៉ាំងប៉ាំងសម្រាប់ឆ្នាំថ្មីណាបាយបាយ